ថតទៅវើយជួបថ្នាក់ហឹម អូយមកណាគេនឹងដើរមករៀនហងៃអត់ខ្មាស់គេសោះហើយបើយើងវិញខ្មាស់គេងាប់ឯនេះមើលអូណាគេគេ ត្រូវតែត្រង់ត្រូវតែត្រង់មិនអាចខឹងបានទេតែខឹងនេះវាជាកំហឹងនឹងនេះហ្មងហើយត្រូវធ្វើជាសិល្បៈសឡសឡសឡហើយតែគេនិយាយនេះគឺជាការពិតដែរហើយហឹមសួស្តីគង្គលអរគ្នាថ្ងៃនេះលោកគ្រូរឿងមកយូរបន្តិចបាទអរគុណអង្គុយចុះតើថ្ងៃម្សិលមិញយើងរៀនអំពីអ្វីចន្ទ្រា ចាលោកគ្រូបើសិនមករៀនដល់ចំណោទ បាទអង្គុយចុះអញ្ចឹងម្សិលមិញនេះយើងរៀនដល់ចំណោទហើយថ្ងៃនេះយើងនឹងធ្វើលំហាត់តើកូនៗលើកសភៅឡើងសរសេរបណ្ដាបណ្ដាទៅលោកគ្រូនឹងសរសេរហើយ ណែនេះអញហួសហេតុពេកទេណា ហើយមកនេះក្មេងក្រដើរដើរមកសាលាហៀបកែតែក្រហើយមកមកចាំមកចាំមក តែមិត្តកុំហួសហេតុពេកពេលខ្ញុំទ្រាំអត់បានណា បើអញត្រកបានអញចង់ធ្វើអីយើង សូមប្រាប់ជាលើកចុងក្រោយខ្ញុំនេះមិត្តឯងកុំនិយាយពាក្យទាំងនេះដាក់ខ្ញុំឲ្យលឺម្ដងទៀតប្រយ័ត្នខ្ញុំទ្រាំអត់បានណា បើយើងចង់និយាយមីក្មេងក្រមីក្មេងក្រមីក្មេងក្រលេងលេងកុំកុំលេង យ៉ាងម៉េចមិននៅខ្លាំងទៀតទៅខ្ញុំប្រាប់ឲ្យហើយលើកក្រោយបើណានិយាយអញ្ចឹងទៀតណាដឹងតែត្រូវមកក្តាប់ដៃហ្មង លេងយើងចង់និយាយទៀតចង់និយាយទៀតចង់និយាយទៀតហើយអាណាថាក្មេងអត់ម៉ែឪអត់ក្រហើយលះលហាមចង់និយាយទៀតហើយមក ស៊ីមកក្តាប់ដៃទៅ អើយណែកុំវាយយើងណែកុំកុំណែអើយ រឿងនៅលើកក្រោយឈប់មកនិយាយអញ្ចឹងទៀតណាបើខ្ញុំទ្រាំបាននិយាយដែរៗពេកខ្ញុំគ្រាន់តែប្រាប់ឲ្យហើយទេអញ្ចឹងមិត្តភក្តិទាំងអស់គ្នា ក្នុងនាមជាមិត្តភក្តិនឹងគ្នានៅពេលបែរមករៀនគឺមិនត្រូវតែធ្វើបាបគ្នាឬក៏ឆ្លោះគ្នាអីទេអញ្ចឹងឯងតែគ្នាស្ដាប់ឮឬនៅខ្ញុំជាមេប្រធានអញ្ចឹងហើយខ្ញុំមានសិទ្ធិបញ្ជាអ្នកទាំងគ្នាឬក៏ប្រដៅស្ដីបន្ទោសឲ្យអ្នកទាំងគ្នាខ្ញុំមិនត្រូវយកគំរូតាមធីតាឲ្យសោះបាយាយបាក់ថ្មិញអត់មិញសុំទោសហាមិញជ្រុលដៃហ៎ នេះនេះនេះឈួត ទៅសិនហើយ។